វិធីកាត់សក់ម៉ូត Hertz cut បាទម៉ូតនេះគឺមានទម្រង់ប៉ោងលើស្ដាងក្រោមបាទជាម៉ូតមួយដែលសិស្សសាលាចូលចិត្តកាត់ច្រើនមែនទែនបាទជាពិសេសអឺស្រីស្រីៗដែលបែបរឹងមាំបាទក៏ចូលចិត្តកាត់ដែរបាទហើយនេះសក់អឺអតិថិជនយើងមុននឹងកាត់បាទអញ្ចឹងនៅពេលដែលយើងកាត់បាទយើងធ្វើការបែងតំបន់សក់បាទជាពីរតំបន់តំបន់អក្សរ U បាទជាមួយនឹងតំបន់ផ្នែកខាងក្រោមតំបន់ទី1តំបន់ទី2និងតំបន់ទី4បាទគាត់តែការកាត់យើងចែកបាទពីរអញ្ចឹងតែក្នុងការជ្រើសតំបន់គឺយើងនៅតែមានបាទចែកដឹងជាតំបន់ណាតំបន់ណាដូចគ្នាហើយដោយសារវិធីកាត់ឈរគឺវាពិបាកកាត់អញ្ចឹងថ្ងៃនេះខ្ញុំប្រាប់ពីវិធីបងប្អូនកាត់ងាយងាយបាទបងប្អូនធ្វើការសិតសក់ឡើងលើអញ្ចឹងទាំងអស់បាទ180ដឺក្រេបាទហើយបងប្អូនចង់កាត់យកប្រវែងប៉ុន្មានបងប្អូនកាត់ទៅបាទនេះខ្ញុំយកកាត់យកមកក្រាស់ដើម្បីឲ្យមានជាន់ប៉ុន្តែពេលយើងលើកតតឹងអញ្ចឹងបាទបងប្អូនសិតសក់ឲ្យត្រង់បាទនៅពេលដែលយើងលើកគឺលើកសិតឲ្យត្រង់បាទកុំឲ្យសក់នៅមានធ្លាក់មានយាបាទឲ្យត្រង់ទាំងអស់ពីលើចុះក្រោមហ្នឹងបាទត្រង់តនេះវាឡើងលើបងប្អូនសិត180ដឺក្រេត្រង់ឡើងលើបាទហើយបងប្អូនកាត់មកខាងនោះកាត់ប្រវែងបានខាងនេះកាត់ប្រវែងហ្នឹងដូចគ្នាបាទយើងឬក៏យើងអាចយកខ្នាតចាស់យកមកវាស់បាទដល់ពេលដែលយើងកាត់ចឹងហើយគឺវានឹងបានជាន់ថ្នាក់មួយតំបន់ទី1តំបន់ទី2ហ្នឹងគឺជាន់ថ្នាក់ខ្ពស់មែនទែនធ្វើឲ្យសក់របស់យើងវាស្ដើងចុងបាទបន្ទាប់ពីយើងលើកសក់តតឹងដើម្បីយកជាន់ថ្នាក់ខ្ពស់ហើយបងប្អូនអាចឆែកវាឡើងវិញបាទដោយការយើងលើកវាបាទបញ្ឆិតវាលើកព្រោះបើសិនជាសក់យើងចង់បានក្រាស់ត្រឹមហ្នឹងបងប្អូនអាចអត់បញ្ឆិតទៀតក៏បានដែរតែយើងចង់ឲ្យវាក្រាស់វាស្ដើងជាងហ្នឹងទៀតអញ្ចឹងយើងបញ្ឆិតផ្នែកខាងក្រោមហ្នឹងទៅទៀតដើម្បីឲ្យខាងចុងវាស្ដើងបាទធ្វើការលើកបាទប្រហែលជា90ឬក៏ទៀបជាងនេះបាទយើងលើកឡើងអញ្ចឹងយើងបញ្ឆិតវាមកកន្លែងណាលៀនលៀនចេញហ្នឹងវិធីកាត់គឺងាយងាយទេបាទសំខាន់បងប្អូនបែងតំបន់អសយូយើងធំបន្តិចម៉ូតនេះព្រោះយើងទៅទៀតយើងកាត់ផ្ដាច់បាទតំបន់អសយូជាមួយនឹងតំបន់ខាងក្រោមនេះគឺវាអត់ស៊ីគ្នាទេมันមានការបដិញគ្នាទេគឺវាដាច់ពីគ្នាទាំងស្រុងបង្កើតជា disconnect បច្ចេកទេស disconnect នេះយើងត្រឹមតែបញ្ឆិតដើម្បីឲ្យវាស្ដាងជោគទេបន្ទាប់មកបើសិនជាតម្រងវាមិនទាន់ជាពេញចិត្តបងប្អូនបងប្អូនអាចត្រឹមវាឡើងបាទអាហ្នឹងអាស្រ័យលើយើងចង់បានទេបងបាទនេះខ្ញុំគ្រាន់តែត្រឹមវាបន្តិចឲ្យវាស៊ីគ្នាព្រោះដំបូងឡើយគឺយើងអត់ទាន់មានកាត់ត្រង់ទេបាទបងប្អូនចង់ទឹកទាំងអញ្ចឹងក៏បានអត់បញ្ហាបាទវាម៉ូតសោះគឺវាផ្លាស់ប្ដូរតាមបច្ចេកទេសបងប្អូនចង់កាន់តែច្បាស់ទៀតកាត់ហើយយើងលើកទៅទាត់ទាំងអស់ហ្នឹងមើលវាស៊ីគ្នាល្អដល់សងខាងហ្នឹងបាទហើយយើងផលិតឡើងឆែកចុះឆែកឡើងបាទអូខេដល់ពេលទទួលបានអ្វីដែលយើងតម្រូវការហើយបងប្អូនចូលដល់តំបន់សិទ្ធិការបាទសិទ្ធិការដូចគ្នាបងប្អូនសិតឡើង180ដឺក្រេបាទជាងទាញមកមុខបន្តិចហើយយើងកាត់តាមខ្នាតបាទសក់ខាងក្រោយដែលយើងកាត់ហើយហ្នឹងបងប្អូនយកពីខាងក្រោយយកមកវាស់មកបាទគឺយើងឃើញគឺយើងកាត់តាមហ្នឹងខ្នាតជាន់ថ្នាក់ដែលខ្ពស់ជាងគេហ្នឹងបាទអញ្ចឹងខាងនេះដូចគ្នាបាទលើកឡើង180ដឺក្រេទាញមកមុខបន្តិចសិតសក់ឲ្យត្រង់ធ្វើការកាត់តមកគឺយើងធ្វើការបដិញបាទយកចំណុចចិត្តការហ្នឹងយើងសិតមកមុខបដិញខ្ពស់ទៀតអាស្រ័យលើបងប្អូនយើងកាត់បញ្ឈរក្រាស់ត្រង់ឡើងលើចឹងមកសងខាងកាត់ដូចគ្នាបាទតមកចូលដល់តំបន់អក្សរ U បាទយើងកាត់ខាងហ្នឹងហើយយើងចូលដល់អក្សរ U ក្នុងការកាត់តំបន់អក្សរ U នេះយើងចែកជាអក្សរ U មុខក្រោយដូចគ្នាដូចជាម៉ូត layer ធម្មតារបស់យើងចឹងបាទយើងបែកចេញជាពីតំបន់មុខក្រោយហ្នឹងរួចហើយយើងធ្វើការកាត់ក្នុង mode layer គឺយើងកាត់បន្តពីខ្នាតខាងក្រោមតែ mode hertz cut គឺបងប្អូនកាត់អត់តទេបាទគឺកាត់អឺវែងជាងបាទអញ្ចឹងនេះជាន់ថ្នាក់របស់វាខ្ញុំកំណត់មុនបាទគឺខ្ញុំកំណត់50%1 1ភាគ2បាទសំដៅ1ភាគ2នៃសក់ទាំងមូលបាទដើម្បីវាធ្លាក់មកវានៅពាក់កណ្ដាលបាទសិតលើកឡើង135ដឺក្រេធ្វើការកាត់តាមខ្នាតដែលយើងកំណត់មុនហ្នឹងច្បាស់ណាស់គឺវាប្រកាសជាវែងជាងសក់ខាងក្រោមបាទខាងលើនេះវាវែងជាងខាងក្រោមហើយជា2ទៅ3សង់ទីម៉ែត្របាទយើងធ្វើការកាត់មុខកាត់ប្រឆិតចេញក្រៅដើម្បីឲ្យសក់យើងធ្លាក់មកវាមានការប៉ោងបាទដល់ពេលយើងកាត់ហើយផ្នែកខាងលើបាទវានឹងមានការប៉ោងវាចេញជា2តង់បាទ ចឹងវិធីកាត់ងាយៗបងប្អូននៅពេលដែលយើងយល់បាទពីគ្រឹះអស់ហើយការកាត់បាទយើងគ្រាន់តែមើលរូបយើងអាចកាត់បានដូចជាម៉ូតនេះចឹងគ្រាន់តែជាម៉ូតបំលែងមួយម៉ូតคลายមួយពី layer ទេបាទវាគេអាចហៅថា layer disconnect បាទ disconnect តំបន់អក្សរ U ជាមួយនឹងតំបន់ខាងក្រោមវាអត់តឡើងគ្នាទេអត់អត់ស៊ីបដិញគ្នាទេដល់ពេលយើងសិតឡើងបងប្អូនគឺសក់របស់យើងវែងជាងខាងលើនេះគឺវែងជាងខាងក្រោមវែងជាងតំបន់ជាន់ថ្នាក់ខ្ពស់ជាងគេហ្នឹងណាគឺមិនមែនវែងជាងអាសក់ចុងខាងក្រោមនេះគឺវែងជាងអាជាន់ថ្នាក់ដែលខ្នាតយើងនឹងតហ្នឹងណាបាទសិតឡើងបងប្អូនធ្វើការកាត់អញ្ចឹងជុំវិញប្រអប់ក្បាលបាទជាការស្រេចសម្រាប់បងប្អូនដែលនៅស្ទើរដែលអត់សូវចេះកាត់សក់កុំបដោតទៅលើទៅរៀនម៉ូដពេកបាទបងប្អូនគួរបដោតទៅលើមូលដ្ឋានគ្រឹះឲ្យបានច្រើនបន្តិចនៅពេលដែលយើងមានមូលដ្ឋានគ្រឹះហើយគឺយើងដើរលឿនបាទគឺយើងកាត់ម៉ូដកាត់អីបាទយើងមិនចាំបាច់ទៅរៀនឃើញម៉ូដទៅរៀនឃើញម៉ូដទៅរៀនទេបងប្អូននឹងអាចស្វែងយល់ដល់ខ្លួនឯងថ្ងៃណាមួយនៅពេលដែលយើងមានគ្រឹះគ្រប់គ្រាន់អញ្ចឹងក្រោយពីយើងកាត់បាទតំបន់អក្សរ U ខាងក្រោយហើយយើងមកតំបន់អក្សរ U ខាងមុខបាទដេញតាមខ្នាតខាងក្រោយមកបាទយើងកាត់បដិញវាតាមហ្នឹងយើងសិតឡើងលើអញ្ចឹងវានឹងយើងនឹងឃើញខ្នាតវាយើងសិតរកខ្នាតយើងបាទកាត់ឡើងតាមខ្នាតបដិញឡើងគឺសាមញ្ញសាមញ្ញអត់មានអីពិបាកអត់មានអីស្មុគស្មាញបាទវិធីកាត់គឺងាយងាយដោយតែយើងកាត់ layer គាត់តែយើងបដូរបច្ចេកទេសតិចតួចអញ្ចឹងបានយើងហៅថាការកាត់បំបែកម៉ូតសក់បាទបំបែកម៉ូតសក់គឺយើងបំបែកចេញពីម៉ូតមួយទៅម៉ូតមួយតាមមូលដ្ឋានគ្រឹះបាទខាងនេះគឺកាត់ហើយយើងកាត់ខាងនោះគឺកាត់ដូចគ្នាលើកឡើងបាទ135ដឺក្រេរួចហើយកាត់តាមខ្នាតដែលបានកំណត់ទុកជាស្រេចនៅពេលដែលបងប្អូនសិតអត់ឃើញខ្នាតបងប្អូនព្យាយាមសិតឡើងបាទសិតថយមកបាទដើម្បីរកខ្នាតដើម្បីឲ្យឃើញខ្នាតទីកាត់ទៅតាមខ្នាតបាទកាត់អត់អត់ឃើញខ្នាតបងប្អូនកាត់គឺអត់បានត្រឹមត្រូវទេយើងកាត់ទៅវាអត់ស៊ីគ្នាវែងខ្លីហើយបងប្អូនមួយចំនួនដែលតែសួរថាខ្ញុំមានបរិញ្ញាទទួលបរិញ្ញាសអត់ទទួលធម្មតាបងប្អូនបាទមានទាំងវគ្គវែងវគ្គខ្លីបាទវគ្គវែងគឺសម្រាប់សិស្សដែលបាទអត់ចេះអីសោះគឺគាត់រៀនរយៈពេលយូរ4ទៅ6ខែវគ្គខ្លីគឺយើងរៀនជាវគ្គបាទ3ថ្ងៃទៅ5ថ្ងៃបាទមានតាមវគ្គចឹងបងប្អូនដែលចង់រៀនអាចបាទតាក់ទងមកបានបាទចូលដល់ផ្នែកខាងមុខយើងធ្វើការកាត់ដមីបាទដមីយើងបកដោយសារដមីគាត់គឺខ្លីស្រាប់បាទអញ្ចឹងយើងការបែងដមីក៏ខ្ញុំមានបង្រៀនហើយហើយបាទចំណុចដមីបែងមិនអីមិនអញ្ចឹងយើងយកដមីហ្នឹងបាទសិតមើលបងប្អូនជាដំបូងយើងបែងដមីឲ្យត្រឹមត្រូវរួចហើយយើងកាត់យកខ្នាតយើងមើលសក់របស់គេកាត់តាមដមីចាស់ដែលខ្លីហ្នឹងបាទបដិញមកវាបដិញលួចតាមហ្នឹងព្រោះតែយើងកាត់ទៀតគឺវានឹងខ្លីខ្លាំងណាស់គាត់យើងលួចតាមមកតាមដមីចាស់របស់គេព្រោះសក់នេះពីមុនដមីសេះបាទដមីសេះខ្លាយអញ្ចឹងវានៅរៀងបដិញបដិញបន្តិចបាទយើងលើកឡើងយើងបញ្ឆាត់វាពីខាងក្នុងហ្នឹងបើជាការស្រេចបងប្អូនម៉ូត Haircut បាទទៅទៀតយើងនឹងធ្វើការលំសាប់ចេញម៉ូតឲ្យបងប្អូនមើលបាទយើងអាចប្រឌិតឡើងលើបាទតំបន់យើងហៅថាការបដិញឬក៏ layer ហ្នឹងបាទផ្នែកខាងលើនេះព្រោះមិនយើងទៅកាត់ផ្នែកខាងក្រោមទេអញ្ចឹងយើងបដិញផ្នែកខាងលើទៀតឲ្យវាស៊ីពីក្រោមឡើងដល់ពេលយើងសិតមកមុខទេមកមុខអញ្ចឹងយើងនឹងឃើញបាទសក់ខាងក្រោមវានឹងដេញលៀនផ្នែកខាងលើអញ្ចឹងយើងកាត់ផ្នែកលៀនចេះក្រោយពីកាត់ហើយស្រេចបាច់បាទគ្រប់ម៉ូតសក់គឺយើងតែងតែបែងតំបន់អក្សរ U ចូលរួមគ្នាអញ្ចឹងដើម្បីយើងពិនិត្យវាឡើងបាទជំរុះវាឲ្យវាស៊ីគ្នា100%ព្រោះសក់យើងធម្មតាបាទយើងកាត់វាមិនអាចស៊ីបាន100%ទេបាទតែយើងជំរុះឡើងឆានេះម៉ូតសក់យើងដែលយើងកាត់ហើយបងប្អូនគឺវាចេញម៉ូតហើយធ្វើស្កាត់បាទនៅ30សោមអញ្ចឹងក៏វាមានម៉ូតដែរបាទតិចយើងផ្លុំសងួតយើងសាប់ទៀតបាទវានឹងចេញម៉ូតមក100%តែម្ដងអានេះលទ្ធផលបាទម៉ូតខិតស្កាត់របស់យើងបាទបានកាត់រួចរាល់ហើយធ្វើការចាស់ពោតចាស់អីហើយបាទគឺម៉ូតនេះគឺមើលទៅមកគឺបាទបែបហៅថាស៊ីវិល័យបាទបែបរៀងលេងបន្តិចបែបថាថារីរឿងមាំបាទអញ្ចឹងបងប្អូនដែលចង់បាទកាត់សក់ក៏ដូចជាអ៊ុតសក់បាទលាបពណ៌សក់អាចតាក់ទងមកបាទហើយសិស្សសិស្សដែលចង់រៀនបាទគឺយើងមានទទួលគ្រប់វគ្គទាំងអស់បាទមានទាំងវគ្គវែងវគ្គខ្លីបាទបាទអញ្ចឹងវីដេអូរបស់យើងក៏មានតែប៉ុណ្្នេះដែរ សូមអរគុណបងប្អូនដែលតាមដានវីដេអូតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយសូមអរគុណ។